បច្ចុប្បន្នមេបញ្ជាការកងទ័ពជើងគោកគឺលោកឧត្តមសេនីយ៍មានសុភីបច្ចុប្បន្នមេបញ្ជាការកងទ័ពជើងគោកគឺលោកឧត្តមសេនីយ៍ឯកហ៊ុនម៉ាណែតនៅក្នុងពិធីរំលឹកខួប 20ឆ្នាំនៃការបង្កើតបញ្ជាការដ្ឋានកងទ័ពជើងគោកសម្តេចនាយករដ្ឋមន្ត្រីបានមានប្រសាសន៍រំលឹកដាស់តឿនកងទ័ពនៅកាតព្វកិច្ចត្រូវកំទេចឧបាយកលបដិវត្តន៍ពណ៌ដែលជាមធ្យោបាយរបស់ក្រមប្រឆាំងនៅក្នុងការចង់នាំប្រទេសឲ្យធ្លាក់ចូលទៅក្នុងសង្គ្រាម
កាន់នឹងវាយកំទេចចោលឲ្យតាន់ពេលវេលានៅឧបាយកលបដិវត្តពោះដែលប៉ុនប៉ងព្រោះរួមរដ្ឋវិបាលស្របច្បាប់តាមរយៈមជ្ឈបាយមិនប្រជាធិបតេយ្យនឹងផ្ទុយជាមួយរដ្ឋធម្មនុញ្ញនេះជាអនុសាសន៍មួយក្នុងចំណោមអនុសាសន៍ទាំង10របស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងប្រសាសន៍ថ្លែងនាពិធីប្រារព្ធខួប20ឆ្នាំនៃការបង្កើតបញ្ជាការដ្ឋានកងទ័ពជើងគោកថ្ងៃទី24មករាឆ្នាំ2019នៅទីបញ្ជាការដ្ឋានកងទ័ពជើងគោករាជធានីភ្នំពេញកម្លាំងប្រដាប់អាវុធមានភារកិច្ចការពារដ្ឋដូចនេះមិនមែនពាក្យអព្យាក្រឹតជាមួយពួកឧទាមទាំងឧទាមក្នុងព្រៃនិងឧទាមទីក្រុងនោះទេត្រូវចងចាំហើយបាទទី1ប្រយុទ្ធប្រឆាំងភេរវកម្មគ្រប់ទម្រង់នៃភេរវកម្មដែលវាកំពុងតែគម្រាមកំហែងពិភពលោកបច្ចុប្បន្ននេះមិនត្រូវឲ្យកម្ពុជាคล้ายទៅជាជំរករបស់ភេរវកម្មឬក៏ជាទីកន្លែងនៃការវាយប្រហារភេរវកម្មនោះទេយើងក៏ត្រូវផ្ដល់នៅកិច្ចសហប្រតិបត្តិការជាមួយប្រទេសទាំងអស់នៅលើពិភពលោកដើម្បីរួមគ្នាប្រឆាំងនៅអំពើភេរវកម្មដែលកំពុងគំរាមកំហែងពិភពលោកជាមួយនឹងការបំផ្លាញភេរវកម្មប្រឆាំងភេរវកម្មយើងត្រូវតែកម្ចាត់ចោលជាបន្តដោយមិនចាំបាច់រងចាំវត្តវិជនៅទង្វើណាក៏ដោយដែលប៉ុនប៉ងដណ្ដើមអំណាចក្រៅប្រព័ន្ធប្រជាធិបតេយ្យក្រៅការបោះឆ្នោតដែលផ្ទុយនឹងរដ្ឋធម្មនុញ្ញកងទ័ពអាចអភិជាក្រិតបានត្រឹមតែរវាងបកនយោបាយនិងបកនយោបាយតែប៉ុណ្ណោះឧទាហរណ៍យើងប្រើការពារឲ្យគ្រប់បកនយោបាយដែលចូលរួមជីវភាពនយោបាយនៅកម្ពុជាប៉ុន្តែគ្មានទេអព្យាក្រឹតរវាងរាជរដ្ឋាភិបាលជាមួយនឹងកម្លាំងនយោបាយផ្សេងទេការបង្កើតឡើងនៅកងកម្លាំងប្រវត្តិក៏ដូចជារដ្ឋបាលគ្រប់ថ្នាក់គឺសម្ដៅដើម្បីការពាររដ្ឋដូច្នេះមិនត្រូវទុកឲ្យណាណាមួយមកបំផ្លាញចោលរដ្ឋនោះទេចាំឲ្យបានប្រទេសមួយចំនួនដែលសម្រេចជោគជ័យនៃបដិវត្តន៍ពណ៌គឺគេចាប់ផ្ដើមពីការធ្វើអព្យាក្រឹតតោប្រណីយកម្មកម្លាំងប្រវត្តិប៉ុន្តែខ្ញុំយល់ស្របទៅលើបញ្ហាអភិជាក្រិតតោប្រណីយកម្មកម្លាំងប្រវត្តិនិងរដ្ឋបាលស៊ីវិលតែរវាងបកនយោបាយនិងបកនយោបាយតែប៉ុណ្ណោះក៏ប៉ុន្តែរវាងបកនយោបាយជាមួយរដ្ឋគឺគ្មានទេពាក្យអភិជាក្រិតមានតែវាយកំទេចចោលតែប៉ុណ្ណោះនេះសូមបញ្ជាក់ដោយភាពមើលម៉ាត់ជាមួយនឹងអ្វីដែលកើតឡើងកុំចាំបាច់រងចាំបាត់វិជាបើឃើញថាវាផ្ទុយនឹងច្បាប់
ផ្ទុយនឹងរដ្ឋធម្មនុញ្ញមានគោលដៅបំផ្លាញរដ្ឋព្រោះរដ្ឋដែលវាមិនស្របទៅតាមច្បាប់ទៅតាមរដ្ឋធម្មនុញ្ញក្រមជាតិបាវចនាជាតិសាសនាព្រះមហាក្សត្រកម្លាំងប្រវត្តិគ្រប់ប្រភេទត្រូវចេញធ្វើសកម្មភាពបង្ក្រាបឲ្យទាន់ពេលវេលាស្លាប់មនុស្ស4 5នាក់ប្រសើរជាងស្លាប់មនុស្សរាប់ម៉ឺនរាប់សែនរាប់លានដោយរយៈពេលកន្លងទៅអនុសាសន៍របស់សម្ដេចតេជោសែនបានប្រព្រឹត្តទៅក្រោយកម្ពុជាមករកឃើញនៅឧបាយកលបដិវត្តពណ៌ដែលប្រទេសមហាអំណាចចង់យកមកប្រើប្រាស់នៅក្នុងការផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់របស់កម្ពុជាតាមរយៈឈ្នន់នៃអតីតគណបកសង្គ្រោះជាតិខ្ញុំមិនខ្លាចនឹងការចេញបទបញ្ជាហើយកុំតិចចោលនៅរលកម្លាំងណាក៏ដោយដែលប៉ុនតងព្រួលរំរត់ថាពិបាកស្របត្រាប់ដែលចេញពីការបោះឆ្នោតមនុស្សទីបញ្ជាការអគ្គបញ្ជាការរដ្ឋាភិបាលនៃកងយោធពលខេមរៈភូមិន្ទបញ្ជាការរដ្ឋាភិបាលកងតបទាំង3ប្រភេទបញ្ជាការដ្ឋានថ្នាក់ភូមិភាគកងពលធំកងពលតូចនិងអង្គភាពទាំងអស់ត្រូវក្តាប់ឲ្យជាប់នៅទួនាទីក្នុងឋានៈជាអ្នកការពាររដ្ឋអធិបតេយ្យជាអ្នកការពាររដ្ឋដែលចេញពីការបោះឆ្នោតមិនអនុញ្ញាតឲ្យអ្នកណាមួយប្រហើនហើយប្រមាថដរដ្ឋនឹងធ្វើសកម្មភាពបំផ្លាញរដ្ឋបំផ្លាញសន្តិសុខសណ្ដាប់ធ្នាប់សង្គមនោះទីអនុសាសន៍របស់សម្ដេចតេជោប្រឆាំងនឹងអំពើភេរវកម្មនិងត្រូវវាកំទេចចោលឲ្យទាន់នៅឧបាយកលបដិវត្តពណ៌នេះគឺស្ថិតក្នុងចំណោមអនុសាសន៍ទាំង10ដែលសម្ដេចបានមានប្រសាសន៍នៅក្នុងពិធីប្រារព្ធគប់20ឆ្នាំនៃការបង្កើតនឹងជាការដ្ឋានកងទ័ពជើងគោកថ្ងៃទី24មករាឆ្នាំ2019អនុសាសន៍ទាំង10នោះរួមមាន1ត្រូវត្រៀមខ្លួនជាស្រេចនៅក្នុងកិច្ចការពារអធិបតេយ្យភាពជាតិនិងបូរណភាពដែនដី2ត្រូវរួមជាមួយកម្លាំងផ្សេងទៀតរក្សាសន្តិភាពស្ថិរភាពនយោបាយចូលរួមនយោបាយភូមិឃុំមានសមត្ថភាពដោយតម្លៃណាក៏ដោយមិនត្រូវឲ្យគេបំផ្លាញសន្តិភាពដែលកម្ពុជារកបានដោយលំបាកនោះទេ3ប្រឆាំងភេរវកម្មវាយកំទេចចោលឲ្យទាន់នៅឧបាយកលបដិវត្តពណ៌កំចាត់ចោលជាបន្ទាន់ដោយមិនចាំបាច់រងចាំបញ្ជាចំពោះឧបាយកលណាដែលចង់ដណ្ដើមអំណាចដែលផ្ទុយនឹងការបោះឆ្នោត4សូមឲ្យកងទ័ពទាំងអស់ជួយកម្លាំងផ្សេងទៀតជួយប្រជាជននៅក្នុងពេលគ្រោះមហន្តរាយបានកើតឡើង5គាំទ្រកម្លាំងអនុវត្តច្បាប់ធានាការពារប្រៃឈើជលផលនិងធនធានដីទៀត6គាំទ្រការប្រមូលថវិកាថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិទប់ស្កាត់ការរកស៊ីគេចពន្ធដាក់ទោសអ្នកដែលរកស៊ីខុសច្បាប់និងការពារអ្នករកស៊ីស្របច្បាប់7ខិតខំពង្រឹងវិន័យកងទ័ពនិងពង្រឹងសមត្ថភាពគ្រប់ផ្នែក8យកចិត្តទុកដាក់ថែរក្សាគ្រឿងយុទ្ធឧបករណ៍9យកចិត្តទុកដាក់លើជីវភាពកងទ័ពជំរកស្នាក់នៅទីកន្លែងនានានិងម្ហូបអាហារ10កងទ័ពត្រូវដើរតួនាទីកសាងទំនាក់ទំនងល្អជាមួយនឹងប្រទេសជិតខាងកសាងបរិយាកាសល្អជាមួយនឹងប្រទេសជិតខាង